ព្រះអនុជរបស់ព្រះបាទនរោត្តមគឺព្រះបាទស៊ីសុវត្ថិដែលត្រូវជាបុត្រទី2របស់ព្រះបាទអង្គឌួងនៅពេលដែលព្រះបាទនរោត្តមសុវណ្ណទីវង្គតទៅទាំងខ្មែរទាំងបារាំងក៏បានលើកព្រះបាទស៊ីសុវត្ថិឲ្យឡើងគ្រងរាជនៅក្នុងរាជរបស់ព្រះអង្គឆ្នាំ1៩៤0សៀមបានប្រគល់ខេត្តស្ទឹងត្រែងទន្លេពៅនិងខេត្តមូលប្រៃឲ្យមកខ្មែរវិញមកដល់ថ្ងៃទី23ខែមិថុនាគ.ស.1940ដោយប្រគល់ខេត្តបាត់ដំបងសិរីសុផាន់សៀមរាបមក
ព្រះបាទស៊ីសវត្តនៅក្នុងរាជរបស់ព្រះអង្គព្រះអង្គបានប្រកបប្រកាសឲ្យកងទ័ពខ្មែរយើងណាស្ម័គ្រចិត្តដើម្បីទៅជួយច្បាំងបារាំងនៅពេលក្នុងអំឡុងកើតមានសង្គ្រាមលោកលើកទី1គឺសង្គ្រាមរវាងប្រទេសបារាំងជាមួយនឹងប្រទេសអាល្លឺម៉ង់នៅក្នុងឆ្នាំ1914ដល់ឆ្នាំ1918កងទ័ពខ្មែរណាដែលបានស្លាប់នៅក្នុងសង្គ្រាម ត្រូវបានចារឹកទុកក្នុងចៃដីអនុសាវរីយ៍រូបីនៅទីក្រុងភ្នំពេញនៅក្នុងឆ្នាំ1916ម្នាក់ឯងនៅក្នុងរាជព្រះបាទស៊ីសវត្តប្រទេសកម្ពុជាយើងបានសុខសប្បាយព្រះអង្គបានសាងសង់វិទ្យាល័យមួយដែលមានឈ្មោះថាវិទ្យាល័យស៊ីសវត្តដែលខ្ញុំបាទស៊ូសេងហួរក៏បានសិក្សានៅវិទ្យាល័យព្រះស៊ីសវត្តនេះដែរនៅក្នុងថ្នាក់ទី10ទី11និងទី12ក្នុងឆ្នាំសិក្សា1916ទៅទល់នឹងឆ្នាំ2001នៃគ្រិស្តសករាជដែរ ខ្ញុំគឺជាកូនខ្មែរចំនួនក្រោយនេះទេតែសាលានគឺនៅដល់រាល់ថ្ងៃហ្នឹងហើយខ្ញុំក៏បានរៀននៅក្នុងសាលានឹង3ឆ្នាំគឺថ្នាក់ទី10ទី11ទី12 ហើយការសិក្សាពីប្រវត្តិសាស្ត្រស៊ីជម្រៅគឺក្នុងអំឡុងពេលដែលខ្ញុំរៀននៅសាកលវិទ្យាល័យស៊ីសវត្តនឹងឯង